ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះវិត្រិតឬក៏អ្នកទាំងអស់គ្នាអាចហៅ nickname ខ្ញុំបានកញ្ញាហ្នឹងហើយអ្នកទាំងអស់គ្នាខ្ញុំគឺជាប្រពន្ថរបស់បង Driving Line ថ្ងៃនេះបង Driving Line គាត់ទៅធ្វើការបាត់ហើយអញ្ចឹងខ្ញុំក៏លួចយកកាមេរ៉ារបស់គាត់យកមកថតវីដេអូអ្នកទាំងអស់គ្នាមើលហ្នឹងហើយអ្នកទាំងអស់គ្នាខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តវីដេអូនេះឬនឹងចូលចិត្តខ្ញុំដែរហ្នឹងហើយអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំស្អាតអាចនេះមកអាយញ៉ាំអីរត់នសាយអើយអ្នកទាំងគ្នាគឺថ្ងៃនេះគឺខ្ញុំមានវីដេអូថ្មីមួយដែលខ្ញុំចង់បង្ហាញការបង Driving Line គាត់ថតរូបដូចស្រីស្រីហ្នឹងណាអ្នកទាំងគ្នាការគាត់នៅរៀនគាត់នៅផ្ទះអីហ្នឹងណាគឺគាត់តែងតែធ្វើចរិតជេរជេរដល់ខ្ញុំអញ្ចឹងរួចគាត់ក៏យកខ្ញុំធ្វើជាប្រពន្ធញ៉ែអ្នកទាំងគ្នាខ្ញុំពិតជាសប្បាយចិត្តណាស់មែនទែនដែលបានបង Driving Line គាត់យកខ្ញុំជាប្រពន្ធអ្នកទាំងគ្នាខែ12ហ្នឹងខ្ញុំរៀបការអ្នកនរគ្នាអាចអញ្ជើញមកចូលរួមមង្គលការខ្ញុំបានអ្នកនរគ្នាញ៉ាខ្ញុំនឹងហៅអ្នកនរគ្នាមកចូលរួមមង្គលការមួយហ្នឹងញ៉ាអ្នកនរគ្នាខ្ញុំមិនដែរសូវថតវីដេអូឯងខ្ញុំអៀនអៀនកាមេរ៉ាមិញខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងចូលចិត្តវីដេអូមួយនេះរួចខ្ញុំនឹងឲ្យបងត្រវិញ Live គាត់ផុសវីដេអូមួយនេះក្នុង Channel របស់គាត់អូខេអ្នកនរគ្នាឥឡូវកុំឲ្យខាតពេលយូរឥឡូវទៅមើលរូបរបស់គាត់ហ្នឹងហើយរបស់គាត់ហ្នឹងហើយអ្នកនរគ្នាឥឡូវរូបទី1អ្នកនរគ្នាអានឃើញអានេះគឺគាត់ទេអើយមើលកលខ្ជិលម៉ាអើយមើលមុខអើយពាក់មកកត់ទៀតអូភ្នែកចាំងចាំងអើយ my god នឹងកាលហ្នឹងគាត់គាត់ប្រាប់ខ្ញុំថាអូនបងចង់ថតរូបដូចអ្នកបង្ហាញម៉ូដបងចង់មានមកុដតែគាត់ក៏ដាក់វីដេអូហ្នឹងអីដាក់រូបភាពមួយហ្នឹងញ៉ែអ្នកនរគ្នាគឺស្អាតមែនទេអ្នកនរគ្នាគិតដូចខ្ញុំមកបើស្អាតខ្លាំងមួយផងអ្នកនរគ្នាឥឡូវចូលរូបទី2អូយនេះស្អាតមែនទេអ្នកនរគ្នាគឺគាត់ថតដូចសិនដារីឡាអញ្ចឹងអ្នកនរគ្នាអើយមើលភ្នែកធំធំចើមអូយខ្ជិលមែនទេបាទឥឡូវចូលដល់រូបទី3អូយយូយសង្ហាណាបងត្រវិញឡាយពាក់សិតសុភមីទៀតអស់ច្រឡំសព្រីមអូយនេះការគាត់នៅរៀនទី12ហ្នឹងហើយខ្ញុំលុយស្រឡាញ់គាត់តាំងពីគាត់រៀនទី10ហ្នឹងអ្នកនរគ្នាគឺគាត់ចរិតគាត់អញ្ចឹងឯងមើលអ្នកនរគ្នាឃើញគាត់មានសាច់ដុំមានអីក៏ពិតគាត់ជេរដូចខ្ញុំទេឥឡូវចូលទៅដល់រូបទី4អ្នកនរគ្នាយោយចេញឯងចេះចូលដល់រូបទី4អូយខលសប្រេស៊ីទៀតអូយអ្នកនរគ្នាមើលអូយប្រេស៊ីទៀតក៏តារាប្រេស៊ីឲ្យមើលទៅអ្នកនរគ្នាអើយអូយមានកងដៃមានសកលទៀតអូយសាក់ឡយទៀតអ្នកនរគ្នាអូយស្អាតមែនទែនបងត្រូវវិញឡាយខាងហ្នឹងអូយមើលអើយដាក់ឡាយបងត្រូវវិញឡាយមកចឹងហាពាក់មួកជាមួយណាមួយណានេះមិនដាច់ស្គាល់មួយឈួតឈួតប្រយ៉ាងហ្នឹងអូយនិយាយកើតមកមួយឈួតហ្នឹងមួយនោះបងត្រូវវិញឡាយមើលទៅនឹង handsome ហ្មងខ្ជិលនេះអ្នកទាំងអស់គ្នានៅរូបមួយទៀតមើលអូយមើលដាក់ក្នុងចំហអូយទៅមុខចិត្តខ្ញុំអ្នកទាំងអស់គ្នាពួកនឹងឈួតឈួតទេមានបងត្រូវវិញឡាយស្អាតជាងគេអាមួយស្អីអាមួយដាក់ចំហឈួតទេអាមួយហ្នឹងឡប់ឡប់អាបែកអាមួយហ្នឹងអាបែកហែងហ្នឹងឃើញមកវិញនឹងខាងទៀតហែងបោចសក់ហែងទេឆៃម៉ៃឡាបាក់យុបិចញ៉ាំឲ្យបន្តរូបមួយទៀតអ្នកនរគ្នាអូយមើលអោបគ្នាហើយអោបសង្សារអញហែងអាពុកមាត់មើលមុខអាមួយនេះមើលមុខឈុយណាកុំទ័រនេះឈួតទេមើលមុខអាមួយនេះអ្នកនរគ្នាអោះអ្នកនរគ្នាស្គាល់វាអត់អាមួយ G7 កូឡាអានឹង G7 កូឡាអ្នកនរគ្នាប្រហែលស្គាល់ G7 កូឡាហើយអាមួយនោះបាញ់អីខេសាហាវណាបាទមួយពុកមាត់នឹងមកពីណាដាក់អប់គេអប់អីណាអានឹងឈួតឈួតមិនទេអានឹងចូលរូបមួយទៀតអូយនេះអ្នកនរគ្នាការបង Driving Line ណាអាយុ18ឆ្នាំហ៎អូយមកគាត់នឹងខ្ជូតនឹងថតមកប្រែតនេះទៀតណាប្រែតណែងតាមមិនសង្សារអញប្រែតហើយណានិយាយមិនកើតហ្មងអាខ្ទឿហើយណាអាឆៃម៉ៃហឹមខូចមកអញផ្ទះហើយណាបង Driving Line កាលយប់18ឆ្នាំស្អាតមែនទេអ្នកទាំងអស់គ្នាអូយគឺមែនទេអើយស្អាតណាអូយមកមកអូអ្នកនេះបង Driving Line មកមកគាត់ស្អាត
bà bây nhà thì đông mau bị ná nó đó nè chua chua đó bà bây nhà nó xong say một cốc tất phóng bà nó nhà không tới nít bay bay mày tới nè à bây nhà chua chua đấy thọ thì ná này đá chẳng bông trộn lại xa chỉnh kê nha ok nè tao khnê nè tao khnê cứ video ngày nắng cứ miên tập phần anh ông rubai nè tao khnê cứ nhóm ban lụi download rụp bỏ quạt vô mỏ mà thuê nè ở khnê nhóm sẽ không thay nè ở khnê chơi chơi video mới nè không lấy chích like subscribe channel còn mình mỗi post là bây giờ tôi bán video thay thay ok nè ở khnê bây nhóm trở cái like rồi có show mà chia sẻ với lại ở khnê bản thân chỉ mình lại nè khó chứ có xong cùng với các bạn ở khnê còn đỡ chia video phần này nè ở khnê ok nè ở khnê bây nhóm trở cái like nhóm sẽ không thay nè ở khnê enjoy this video like subscribe channel nhóm mình phong ok bye bye chúc video hay bye bye Yeah, I came in with a saw. Ooh, yeah, I came in with a saw. Yeah, bitch, I flare it raw. Yeah, bitch, I flare it raw. Yeah, yeah, I came in with a saw. Ooh, yeah, I came in with a saw. Ooh, bitch, I flare it raw. Yeah, bitch, I flare it raw. Yeah.